រឿងអាត់កំបាំងនៃដើមស្វាយកាលពីព្រេងនាយមានស្ដេចពើស៊ីមួយដែលមានបុត្រា4អង្គបុត្រាទាំង4អង្គមានទំនាក់ទំនងល្អជាមួយគ្នាប៉ុន្តែមិនមាននរណាព្រមចុះចាញ់នៅពេលពួកគេឈ្លោះប្រកែកគ្នា ហើយពួកគេមានអត្តចរិតឆាប់ខឹងខ្លាំងណាស់ដូច្នេះនៅពេលដែលពួកគេជួបមនុស្សគេឆាប់វិនិច្ឆ័យនិងរិះគន់ពួកគេ វាគឺជាទម្លាប់អាក្រក់ខ្លាំងណាស់សម្រាប់ព្រះអង្គដែលនឹងចិត្តឡើងសោយរាជ្យដូច្នេះស្ដេចក៏មានផែនការដើម្បីការទម្លាប់អាក្រក់បុត្រារបស់ទ្រង់ស្ដេចក៏បានហៅបុត្រារបស់ទ្រង់ទាំងឡាយហើយមានបន្ទូលថា ឥឡូវនេះយើងនឹងផ្ដល់ភារកិច្ចមួយដល់ពួកឯងឯងប្រហែលជាមិនដែលធ្លាប់ឃើញដើមស្វាយពីមុនមកទេ ដូច្នេះការមើលដើមស្វាយនឹងមានអត្ថប្រយោជន៍សម្រាប់ពួកឯងដំបូងទៅស្វែងរកដើមស្វាយមួយដើមហើយសង្កេតមើលវា បុត្រាទី1បានចេញដំណើរទៅនៅក្នុងរដូវរងាលុះដល់រដូវផ្ការីកបុត្រាទី2ក៏ចេញដំណើរទៅទិសដូចគ្នាដែរបុត្រាទី3បានចាក់ចេញនៅក្នុងរដូវក្តៅហើយបុត្រាមានវ័យក្មេងជាងគេបានចាក់ចេញនៅក្នុងរដូវស្លឹកឈើជ្រុះស្ដេចទ្រង់បានជ្រាបថាបុត្រាទាំង4អង្គបានមកពីទតមើលដាំស្វាយហើយទ្រង់ក៏បានហៅពួកគេទាំងនោះម្ដងទៀត ស្ដេចបានសូមឲ្យបុត្រានីមួយៗពន្យល់ពីអ្វីដែលគេបានឃើញបុត្រាទី1បានមានបន្ទូលថាខ្ញុំបានឃើញថាដើមស្វាយត្រូវបានក្រៀមស្វិតខ្លាំងណាស់ហើយស្ងួត វាហាក់ដូចជាងាប់ហើយបុត្រាទី2របស់ស្ដេចដែលទើបតែត្រឡប់មកពីទតមើលដើមស្វាយនៅក្នុងរដូវក្តៅនោះបានមានបន្ទូលថាអត់ទេព្រះបិតាខ្ញុំបានឃើញថាដើមស្វាយជាដើមឈើដ៏ស្រស់ស្អាតពោរពេញទៅដោយសឹកពណ៌បៃតងបន្ទាប់មកបុត្រាទី3មានបន្ទូលថាផ្ការបស់ដើមស្វាយស្រស់ស្អាតដូចជាផ្កាកុលាបចុងក្រោយបុត្រាទី4មានបន្ទូលថាផ្លែស្វាយមានរសជាតិដូចជាផ្លែប៉េះបុត្រាទាំង4អង្គបានប្រកែកគ្នាទៅវិញទៅមកថាអ្វីដែលខ្លួនបានឃើញគឺត្រឹមត្រូវគ្មាននរណាម្នាក់ក្នុងចំណោមពួកគេយល់ព្រមចុះចាញ់ឡើយពេលនោះស្ដេចដែលកំពុងស្ដាប់ដោយស្ងៀមស្ងាត់បានមានព្រះបន្ទូលថា បុត្រទាំង4និយាយត្រឹមត្រូវណាស់មូលហេតុដែលរឿងរបស់ឯងខុសគ្នាគឺដោយសារតែបុត្រទាំង4បានឃើញដើមស្វាយនៅក្នុងរដូវផ្សេងគ្នាចំពោះមនុស្សក៏ដូចគ្នាដែរប្រសិនបើឯងមើលតែម្ខាងនៃនរណាម្នាក់ហើយស្អប់ឬមិនចូលចិត្តគេនោះពួកឯងទំនងជាប្រព្រឹត្តអំពើកំហុសដូចដែលឯងកំពុងធ្វើនៅពេលនេះដែរ តើបុត្រមួយណាដែលឃើញដើមស្វាយមានផ្លែតើស្ដេចនោះបានផ្ដល់ភារកិច្ចអ្វីទៅដល់បុត្រទាំងនោះហេតុអ្វីបានជាបុត្រទាំងនោះពណ៌នាអំពីដើមស្វាយខុសៗគ្នាតើមេរៀនអ្វីដែលស្ដេចនោះបានបង្រៀនទៅដល់បុត្រទាំង4អង្គតើយើងអាចរៀនយល់ដឹងពីអ្នកដទៃបានយ៉ាងដូចម្តេចហេតុអ្វីបានជាវាសំខាន់ក្នុងការយល់ដឹងអំពីអ្នកដទៃជុំវិញខ្លួន នៅក្នុងរឿងនេះស្ដេចពើស៊ីបានកត់សម្គាល់ថាបុត្ររបស់ទ្រង់គឺរហ័សក្នុងការវិនិច្ឆ័យហើយយឺតក្នុងការស្ដាប់បុត្រនីមួយៗបានជឿថាអ្វីដែលពួកគេបានឃើញនោះគឺជាការពិតដើម្បីបង្រៀនមេរៀនដល់ពួកគេស្ដេចបានចាត់គេឲ្យសង្កេតមើលដើមស្វាយមួយប៉ុន្តែនៅឯរដូវផ្សេងៗគ្នាក្នុងមួយឆ្នាំបុត្រានីមួយៗបានឃើញអ្វីដែលខុសប្លែកពីគ្នាព្រោះដើមស្វាយបានប្រែប្រួលទៅតាមពេលវេលាពួកគេបានឈ្លោះប្រកែកគ្នាពីព្រោះពួកគេទុកចិត្តនឹងអ្វីដែលពួកគេបានឃើញប៉ុណ្ណោះស្ដេចបានពន្យល់ថាមនុស្សប្រៀបដូចជាដើមស្វាយប្រសិនបើយើងវិនិច្ឆ័យនរណាម្នាក់ដោយផ្អែកលើអ្វីដែលយើងឃើញក្នុងពេលតែមួយនោះយើងអាចនឹងយល់ច្រឡំអំពីពួកគេព្រះបង្រៀនយើងថារូបរាងខាងក្រៅមិនប្រាប់រឿងទាំងមូលទេការយល់ដឹងដោយច្បាស់លាស់គឺនៅពេលដែលយើងមើលកាន់តែស៊ីជម្រៅនៅក្នុងចិត្តរបស់ពួកគេនៅក្នុងព្រះគម្ពីរសាមយូអែលខ្សែទី1ចំពុក16ខ7បានចែងថាតែព្រះយេហូវ៉ាទ្រង់មានបន្ទូលថាកុំមើលតែរឹកពីខាងក្រៅឬកម្ពស់ខ្លួននោះឡើយត្បិតអញមិនទទួលអ្នកនោះទេព្រោះព្រះទ្រង់មិនទតចំពោះសេចក្តីដែលមនុស្សលោកពិចារណាមើលទេឯមនុស្សលោកតែមើលរឹកពីខាងក្រៅប៉ុណ្ណោះតែព្រះយេហូវ៉ាទ្រង់ទតចំពោះចិត្តវិញ។ ខគម្ពីរនេះបង្រៀនយើងថាមនុស្សនេះនឹងវិនិច្ឆ័យនៅអ្វីដែលពួកគេមើលឃើញដូចជារូបរាងខាងក្រៅអាកប្បកិរិយាឬក្នុងពេលវេលាតែមួយយើងគិតថាយើងប្រហែលជាយល់ពីនរណាម្នាក់បានយ៉ាងឆាប់រហ័សការយល់ដឹងរបស់យើងមានកម្រិតខ្លាំងណាស់ប៉ុន្តែព្រះមើលឃើញកាន់តែជ្រៅទ្រង់មើលឃើញពីគំនិតអារម្មណ៍និងការនិយាយរបស់យើងដូចជាដើមស្វាយដែលផ្លាស់ប្ដូរក្នុងរដូវនីមួយៗមនុស្សក៏ផ្លាស់ប្ដូរនិងរីកចម្រើនដែរពេលខ្លះមនុស្សម្នាក់អាចហាក់ដូចជាមិនរួសរាយរាក់ទាក់ខ្ជិលខឹងឬមិនសប្បុរសប៉ុន្តែនោះប្រហែលគ្រាន់តែជារដូវកាលមួយនៃជីវិតរបស់ពួកគេប៉ុណ្ណោះនៅខាងក្នុងពួកគេអាចនឹងឈឺចាប់ភ័យខ្លាចកំពុងរៀនឬព្យាយាមផ្លាស់ប្ដូរព្រះមិនវិនិច្ឆ័យយើងដោយកំហុសមួយដែលយើងបានធ្វើប៉ុណ្ណោះទេខគម្ពីរនេះរំលឹកយើងថាមានតែព្រះប៉ុណ្ណោះដែលអាចមើលឃើញរូបភាពពេញលេញហេតុនេះហើយព្រះចង់ឲ្យយើងមានការអត់ធ្មត់ចិត្តល្អនិងចេះយល់ចិត្តអ្នកដទៃជំនួសឲ្យការវិនិច្ឆ័យដ៏ឆាប់រហ័សយើងគួរតែព្យាយាមស្ដាប់យកចិត្តទុកដាក់និងផ្ដល់ពេលវេលាឲ្យអ្នកដទៃដើម្បីឲ្យពួកគេមានការរីកចម្រើនប្រសិនបើប្អូនៗមិនទាន់ក្លាយជាកូនរបស់ព្រះអង្គដែលជាអាទិភាពទី1ក្នុងជីវិតរបស់ប្អូនៗនៅឡើយទេសូមចុចលើតំណងភ្ជាប់ក្នុងប្រអប់ពណ៌នាហើយស្វែងយល់បន្ថែមប្រសិនបើប្អូនៗក្លាយជាកូនរបស់ព្រះអង្គរួចហើយចូលប្អូនរៀនយល់ពីមនុស្សដែលនៅជុំវិញប្អូនមុនពេលនិយាយត្រូវមានចិត្តល្អនិងអត់ធ្មត់ព្រោះយើងមិនដឹងថាពួកគេកំពុងជួបហេតុការណ៍អ្វីទេនៅក្នុងពេលនោះ។